រ07 11 12បងប្អូនណាឥឡូវខ្ញុំមានលើនឹងបន្តិចទេ3គ្រឿងនេះបាទ តំណងបងតំណង អានេះ hybrid ណា បាទ អានេះ LE អានេះ hybrid អូ ហើយដំបូលបើកទាំង3 អូលយហ៎បង តម្លៃមានលើ13 បាទបង លើ13បន្តិចហើយលើ15លើ17 អូ បាទបងប្អូនយើងរក Camry ខ្ញុំដាក់ឲ្យ3ពណ៌3 option តែម្ដង បាទបង ឥឡូវមកមើលមួយខ្ញុំទាំងអស់គ្នា fan Camry 07ថ្ងៃនេះពេញពេញលេងហើយបងប្អូនមាន3ពណ៌ហ្មងណា 3ពណ៌បង 3ពណ៌ហើយអានេះពីរនេះតម្លៃល្អ បាទបង hybrid ទាំងពីរសួរថាថៃបានតម្លៃល្អអូស្លាកលេខរៀងទាប បាទ ប៉ុន្តែឡាននៅស្អាតណា បាទ ឥឡូវបងប្អូនមើលមួយគ្រឿងនេះមុនគេអានេះឡើងចង្គៀងគុជ3 ស្អាត បាទ បងនេះ លេងគេហៅអានេះគេហៅលេងអីគេអានេះបាទ LED ហ៎ បាទបង បាទមាន7កាងណាកង់យ៉ាន់អូយ៉ាន់នេះស្អាតហើយបងប្អូន ស្អាតបង បាទពណ៌សនេះអែមមែនតែនបងប្អូនអើយបាទ បង ហើយបងប្អូនមើលមើលនេះខាងក្នុងហ៎ពុកស្បែកស៊ីន Formica លុយកបោនហើយមញ៉េ Android ដំបូលបើកបងប្អូនណាបាទឡាននេះជាប្រភេទ Smart Key ហើយយើងអាចចុចប្រឆេះបាទអត់ចាំបាច់ចាក់សោទេខុសពី LE option ណាហើយមាន Smart Key ទៀតអញ្ចឹងយើងចង់បើកទ្វារអីគ្រាន់តែយើងដាក់សោនៅកប៉ៅបានហើយបងប្អូនបាទនេះមើលខាងក្នុងបងប្អូននេះបាទម៉ាស៊ីនត្រជាក់ខាងក្រោយដូច option XLE អញ្ចឹង បាទបងបាទ ហើយឡាននេះឆ្នាំ07បាទជាប្រភេទរថយន្ត hybrid option បងប្អូនអរគ្នា បាទបងបាទ តម្លៃលក់បងប្អូនមកទិញមកបាទតម្លៃល្អ ល្អហ្មងប ល្អ ង ល្អ បាទ ល្អតម្លៃលើ13លើ14 បាទបងបាទ មកមកមកនេះ hybrid ដូចគ្នាពណ៌មាស ពណ៌មាសបង តម្លៃល្អដូចគ្នាណា បាទបាទបាទ អញ្ចឹងមិញគាត់រក11 12ឥឡូវយើងមានតែជាលើ13ឯងគាត់យកបានហើយ បាទ បាទ ថែមតិចជួយបង បាទអញ្ចឹងពុកម៉ែបងប្អូនអានេះប្រភេទ option hybrid បាទយ៉ាន់កង់ឯងស្អាតណាស់បាទផ្កាយ5បាទយ៉ាន់ស្ពណ៌បងប្អូនណាឥឡូវបងប្អូនមកមើលខាងក្នុងឡាននេះគឺអែមមែនតើបងប្អូន បាទ អើយ បងបាទ បាទខាងក្នុងលឿងមានមញ៉េ Android ហើយស្រេចបាទជាមួយនឹងកម្រាលជើង VIP កម្រាលតាប្លូណាចកូតស្បែកបាទដំបូលបើកហើយម៉ាស៊ីនត្រជាក់ plasma cluster អី plasma cluster កាត់ក្លិន បាទ បាទម៉ាស៊ីនត្រជាក់ខាងក្រោយ បាទ បាទពុកស្បែកណាបងប្អូនមើលមើលឡាននេះស្អាតទេហើយសំខាន់ ស្អាតបង ពីរគ្រឿងនេះបាទនេះបងប្អូនកន្ទុយត្រីនេះស្អាតហ៎អានេះក៏កន្ទុយត្រីដែរ បាទបង បាទ ពណ៌ប្រាក់ បងប្អូនអរគ្នាសម្រាប់ពណ៌មាសពណ៌សនេះគឺស្លាកលេខរៀងទាបបន្តិចបាទអញ្ចឹងតម្លៃធូរបងប្អូនណាបាទចង់បានធូរតម្លៃលើ13បាទបងប្អូនមកយកមកហើយយើងចូលមកដល់ពណ៌ប្រាក់នេះអានេះស្លាកលេខខ្ពស់បងប្អូនណា បាទបង BB 3 3 បាទឡាននេះបើសិនជាបងអត់ចង់បញ្ហាអាគុយ hybrid អីទេយកមកគ្រឿងនេះ LE option បាទ បាទ បង សម្រាប់ LE option បងប្អូននឹងស្រាប់ហើយគឺជាប្រភេទ luxury បាទហើយ luxury នេះប៉ុន្តែអ្វីដែលសំខាន់គឺដំបូលបើក បាទ ណា អូអែមហើយបង ឥឡូវបងប្អូនមើលខាងក្នុងបាទពណ៌លឿង Formica ឈើបាទនេះបងប្អូនអរគ្នាប្រភេទ option LE គឺម៉ាស៊ីនត្រជាក់មូលចេះ បាទ ហើយនេះដំបូលបើកអញ្ចឹង LE ដំបូលបើកជា option ពិសេស បាច់ អានេះតំកាត់បានទេបងប្អូនណា បាទ បាទអញ្ចឹងសម្រាប់តម្លៃក៏វាដោយសារវាមានសាក់លេខខ្ពស់ហើយឡាន LE ឥឡូវ LE តម្លៃរៀងខ្ពស់ជាង hybrid បាទអានេះបងប្អូនកាន់លុយលើ15ណា បាទ បាទអញ្ចឹងពុកម៉ែបងប្អូនយើងរក Camry 07តម្លៃ10000ជាង10000ជាងមកនេះបងប្អូនអានេះតម្លៃធូរណាបាទហើយប្រាក់នោះតម្លៃរៀងលើ15អញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលនៅ Auto បានបាទហើយមួយទៀតបើសិនជាគាត់អត់មានលុយទេគាត់ចង់បងរំលោះយើងរំលោះសុទ្ធបានអានេះបង300ជាងទេរំលោះសុទ្ធណា បាទ ហើយបើសិនជាយើងខ្ចីត្រឹម7000នេះបង100ជាងទេបាទ OK បងប្អូន បាទ អញ្ចឹងស្រឡាញ់ពេញចិត្តតាក់ទងមកប្រសិនតាក់ទង Auto មកបងប្អូន S Auto សាងទំនុកចិត្តធានាគុណភាព និងផ្ដល់សេវាកម្មល្អជូនលោកអ្នក។